អភិបាលខណ្ឌដង្កោបានបញ្ជាឲ្យផ្អាកការសាងសង់ជាបណ្ដោះអាសន្ននៅសំណង់រឹងនៅលើចំណីស្ទឹងព្រែកខ្នោតអភិបាលខណ្ឌដង្កោកាលពីចុងសប្ដាកន្លងទៅនេះបានអះអាងថាអាជ្ញាធរនិងផ្អាកជាបណ្ដោះអាសន្នទីតាំងសំណង់រឹងមួយកន្លែងនៅចំណុចម្ដុំគូលស្ពានព្រែកជ្រៃស្ថិតនៅក្នុងសង្កាត់ស្ពានថ្មដើម្បីត្រួតពិនិត្យមើលភាពស្របច្បាប់របស់សំណង់មួយនេះ លោកនុតពុទ្ធរាបានប្រាប់អេនអិនថាម្ចាស់សំណងនោះបានទទួលការអនុញ្ញាតពីសាលារដ្ឋាភិបាលខេត្តកណ្ដាលអនុញ្ញាតពីសាលារដ្ឋាភិបាលខណ្ឌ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 កណ្ដាលអនុញ្ញាតពីសាលារដ្ឋាភិបាលខណ្
hay lúc ban mình chia tha chùm nốt nú ngặt hay pê giúp chỉ nhồi đó miền chân khâu khôi vì thứ bạc nè đầm ná đôi chân này lúc miền cùng rung riêng trong chùm nốt nú ở ban xa lỡ đó đã phương còn tại bà nhà thô bình chi ở phá lúc có mình tha ở vậy đại.